នឹកពេលទៀបភ្លឺឬគ្នាចោចែកនឹកមូទឹកប្រាច់អូនហើយពេលឡើងពីស្ទូងនេះគឺជារឿងរ៉ាវរបស់ក្មេងស្រីម្នាក់ដែលមិននិយាយស្ដីអ្វីទាំងអស់អ្នកគឺជាអ្នកជិតខាងឈ្មោះរីអ្នកគឺជាអ្នកជិតខាងឈ្មោះរានិងអ្នកគឺជាអ្នកជិតខាងឈ្មោះរិនមិននិយាយស្ដីអ្វីទាំងអស់នេះគឺឆ្នាំ1976ជាគឺជាក្មេងស្រីវ័យជំទង់ម្នាក់ជាមានអាយុ13ឆ្នាំហើយជាមានរូបរាងស្រស់ស្អាតណាស់រូបរាងដ៏ទន់ភ្លន់របស់នាងបានបង្ហាញពីការចាប់ផ្ដើមចិត្តខ្លាយខ្លួនទៅជាស្រីក្រមុំម្នាក់ជាមានសក់រួញអង្គាដីស្បែករលោងបបោមាត់ពេញភ្នែកមូលធំធំពណ៌ត្នោតនិងមានរុំភ្នែកវែងវែងឪពុកម្ដាយរបស់ជាខិតខំការពារនាងខ្លាំងណាស់ពួកគាត់បានយកផុកមកប៉ាត់លើមុខរបស់នាងដើម្បីបិទបាំងសម្រស់របស់នាងពេលដែលនាងធ្វើដំណើរពួកយោធាទាំងនោះតែងតែតាមសម្លឹងមើលនាងជានិច្ច
យប់មួយក្នុងខែមីនាឆ្នាំ1976យោធា3នាក់បានបង្កាន់ខ្ទមដែលគ្រួសារជារស់នៅពួកយោធាទាំងនោះបាននិយាយថាអង្គការត្រូវការស្នើជាតកាច់ពោតម្ដាយជាស្ទុះអោបកូនម្ដាយជាអង្វរហើយនិយាយថាមិត្តបងអើយមិត្តបងយកខ្ញុំទៅជំនួសវិញទៅខ្ញុំអាចកាច់ពោតជូនមិត្តបងបានច្រើនជាងកូនខ្ញុំទៅទៀតឪពុកជាលុតជង្គង់អង្វរឪពុកជាអង្វរហើយនិយាយថាសមមិត្តបងសមមិត្តបងយកខ្ញុំទៅជំនួសវិញទៅខ្ញុំមានកម្លាំងខ្លាំងជាងខ្ញុំអាចធ្វើការជំនួសកូនខ្ញុំបានច្រើនជាងកូនខ្ញុំទៅទៀតអង្គការទាំងនោះបាននិយាយថាមិនបានទេអង្គការត្រូវការតែជាម្នាក់ប៉ុណ្ណឹងទេគ្មានអីអាចតវ៉ាជាមួយអង្គការបានទេតវ៉ាជាមួយការគ្មានប្រយោជន៍ទេអង្គការឲ្យធ្វើអីត្រូវតែធ្វើនឹងយប់មួយក្នុងខែមីនាឆ្នាំ1976ពួកយោធាបានចាប់ជាទៅក្នុងព្រៃជាងាកក្រោយសម្លឹងមើលឪពុកម្ដាយរបស់នាងរហូតផុតកន្ទុយភ្នែកនៅក្នុងរាត្រីយប់ងងឹតម្ដាយជាយំសោកដូចអកព្រាត់កូនអញ្ចឹងពិតដូចជាសម្ដីរបស់ពួកយោធាបានសន្យាមែនពួកវាបានបញ្ជូនជាមកឲ្យឪពុកម្ដាយនាងវិញនៅព្រឹកស្អែកប៉ុន្តែជាលែងខ្លាចជាជាដែលញញឹមរឿសរាយរាក់ទាក់ដោយកាលពីមុនទៀតហើយមុខនាងឡើងហើមស្មាធ្លាក់ចុះដៃទាំងធ្វើសំយងហាក់គ្មានជីវិតអ្វីទៀតឡើយជាឈប់និយាយស្ដីជារៀងរហូតជាបោះជំហានដើរដូចជាមនុស្សគ្មានវិញ្ញាណជាតែងតែឱនមុខចុះជានិច្ចគ្មានអ្នកណាមកជិតជាឡើយគ្មានអ្នកណានិយាយរកជាឡើយមនុស្សម្នានាំគ្នាគេចមុខចេញនៅពេលដែលជាដើរកាត់កាលនោះខ្ញុំក៏នៅទីនោះដែរគឺនៅក្នុងការដ្ឋានជាមួយនាងកាលពីឆ្នាំ1976ខ្ញុំក៏តែងតែងាកមុខចេញដូចគេអញ្ចឹងដែរជួនកាលជាដើរសម្ដៅទៅកាន់វងមនុស្សដែលកំពុងទៅឈរចាំរបបអាហារប៉ុន្តែវងមនុស្សទាំងអស់នោះស្រាប់តែគេចមុខចេញនៅពេលដែលជាដើរកាត់ខ្ញុំក៏ធ្វើដូចគេអញ្ចឹងដែរពួកយើងធ្វើហាក់បីដូចជាគ្មានរូបរាងអញ្ចឹងឥឡូវនេះ40ឆ្នាំក្រោយមកជារស់នៅក្នុងភូមិរបស់ខ្ញុំគាត់គឺជាស្ត្រីស្ងៀមស្ងាត់ម្នាក់គ្មាននរណាម្នាក់ទៅចិត្តជាឡើយគ្មាននរណាម្នាក់និយាយរកជាឡើយមនុស្សម្នាតែងតែងាកមុខចេញនៅពេលដែលជាដើរកាត់រាល់ពេលខ្ញុំបានឃើញគាត់បេះដូងរបស់ខ្ញុំលុតខុសធម្មតាខ្ញុំមានអារម្មណ៍ថាខុសឆ្គងគឺខុសឆ្គងខ្លាំងណាស់ខ្ញុំប្រាប់ខ្លួនឯងថាកាលនោះខ្ញុំនៅជាក្មេងស្រីតូចនៅឡើយខ្ញុំមិនអាចជួយអ្វីនាងបានទេខ្ញុំគ្រាន់តែក្មេងស្រីតូចម្នាក់ប៉ុណ្ណោះខ្ញុំប្រាប់ខ្លួនឯងថាខ្ញុំក្បត់ជាខ្ញុំទុកឲ្យនាងនៅភិតភ័យតែម្នាក់ឯងខ្ញុំជាមនុស្សកំសាក
ថ្ងៃនេះខ្ញុំបានឃើញជាបេះដូងរបស់ខ្ញុំលោតញាប់ខ្លាំងណាស់ខ្ញុំចាប់ផ្ដើមបែកញើសតែខ្ញុំត្រូវតែចាំងចិត្តខ្ញុំមិនអាចទ្រាំនឹងកំហុសឆ្គងបែបនេះតទៅទៀតបានទេខ្ញុំបោះជំហានយឺតយឺតដើរសំដៅទៅកាន់ជាមួយជំហានហើយមួយជំហានទៀតជាឲ្យខ្ញុំសុំទោសសុំជាអត់ទោសឲ្យខ្ញុំផងទៅសុំជាមកជាមួយខ្ញុំយើងទៅជជែកគ្នាលេងបន្តិចទៅបានទេជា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 មិនបានកលេចមើលមុខខ្ញុំទេហើយក៏មិននិយាយអ្វីទាំងអស់ខ្ញុំប្រហែលជានិយាយយឺតពេលបន្តិចហើយប៉ុន្តែថ្ងៃស្អែកខ្ញុំត្រូវតែព្យាយាមម្ដងទៀតស្រែលៀតអនឡាញបាត់ឆ្ងាយជើងមេឃទឹកចាំងផ្លេចផ្លេចឃើញដើមត្នោតរួមកបគ្រៀលក្រសាចឹកត្រីក្រែងក្រមក្របីជុលវត្តត្រហឹងអើងអាប់ម៉ែយត្រដេវឆាប់ឆេវចេញពីសរិយាកំទុំរុយដាច់ផ្កាចូលពូនក្រំស្មៅកណ្ដូបភ័យប្រាំងចូលសំងំនៅក្នុងស្មៅធ្វើឲ្យត្រដេវហាហ៊ុន